បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរគឺបងប្អូនចេញនៅតម្រុយឆ្នោតដើម្បីចែកចាយទៅជូនបងប្អូនដើម្បីបានលេងជាប្រចាំថ្ងៃណាបងប្អូនណាបាទហើយនឹងប្រាប់ពីលទ្ធផលដែលបងប្អូនបានដឹងអំពីម្សិលមិញបាទលទ្ធផលកាលពីម្សិលមិញដែលបងប្អូនបាទបានឆែកបានដឹងណាបងប្អូនបាទចឹងទៅមុនការប្រាប់ពីតម្រុយឆ្នោតរបស់បងប្អូននិងប្រាប់ពីលទ្ធផលដែលបងប្អូនបាទបានដឹងកាលពីម្សិលមិញគឺសូមឲ្យបងប្អូនបាទជួយចុច Subscribe នៅវីដេអូបងប្អូនម្នាក់មួយផងបាទហើយបើសិនជាគាំទ្រនៅ Channel បងប្អូនបាទជួយចុច Like ដើម្បីលើកទឹកចិត្តដល់បងប្អូនមួយផងព្រោះថាការធ្វើតម្រុយនេះគឺបងប្អូនព្រីឲ្យបងប្អូនលេងបានលេងប្រចាំថ្ងៃទេណាបងប្អូនបាទចឹងទេសូមជួយលើកទឹកចិត្តបងប្អូនផងណាបងប្អូនបាទចឹងទេមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនបាទយើងមើលលទ្ធផលកាលពីម្សិលមិញបន្តិចសម្រាប់ប៉ុស A បាទលេខ2ខ្ទង់ណាបងប្អូនណាចឹងយើងទៅមើលទាំងអស់គ្នាបាទបងប្អូនសម្រាប់ប៉ុស A កាលពីម្សិលមិញបាទលេខ2ខ្ទង់ណាបងប្អូនបាទគឺមានចេញ46ណាបងប្អូនណា46បាទសម្រាប់លេខ3ខ្ទង់គឺមាន621ណាបងប្អូនណា621បាទសម្រាប់លេខប៉ុសក្រោម BCD ណាបងប្អូនបាទប៉ុស B គឺមាន08ប៉ុស C 39ប៉ុស D គឺ09បាទសូមឲ្យចេញ0ច្រើនណាបងប្អូនណាបាទហើយសម្រាប់លេខ3ខ្ទង់ប៉ុស B គឺ088ប៉ុស C គឺ839ប៉ុស D គឺ883ណាបងប្អូនបាទនេះជាលទ្ធផលកាលពីម្សិលមិញសម្រាប់ម៉ោង 4:30 នាទីណាបងប្អូនបាទអញ្ចឹងទេយើងទៅមើលតម្រុយយើងមើលលទ្ធផលពេលល្ងាចណាបងប្អូនណាពេលល្ងាចម៉ោង 6:30 នាទីណាបងប្អូនបាទបាទបងប្អូនសម្រាប់ម៉ោង 6:30 នាទីប៉ុស A ណាបងប្អូនប៉ុស A គឺលេខ2ខ្ទង់គឺមាន4ប៉ុសណាបងប្អូនបាទគឺមាន18 30គុត81និង19ណាបងប្អូនសម្រាប់លេខ2ខ្ទង់បាទប៉ុស A ហើយសម្រាប់លេខ3ខ្ទង់មាន3ប៉ុសណាបងប្អូនណាសម្រាប់លេខ3ខ្ទង់គឺមាន062 672និង747ណាបងប្អូនណាបាទនេះសម្រាប់លេខ3ខ្ទង់ប៉ុស A បាទហើយសម្រាប់លេខ2ខ្ទង់ប៉ុស BCD បាទប៉ុស B គឺមាន04ប៉ុស C គឺ35ប៉ុស D គឺ05ណាបងប្អូនបាទសម្រាប់លេខ2ខ្ទង់បាទហើយសម្រាប់លេខ3ខ្ទង់គឺមានបាទ046ប៉ុស D គឺ635បាទហើយប៉ុស D គឺ460ណាបងប្អូនបាទនេះជាលទ្ធផលកាលពីម្សិលមិញបាទសម្រាប់ម៉ោង 6:30 នាទីបើបងប្អូនណាដែលក៏អត់ទាន់បានដឹងពីលទ្ធផលឆ្នោតគាត់អាចមើលតាមវីដេអូបងប្អូននេះទៅណាបានដឹងគឺបងប្អូនប្រាប់លម្អិតណាបងប្អូនប្រាប់ពីលទ្ធផលឆ្នោតដែលចេញកាលពីម្សិលមិញណាបងប្អូនបាទចឹងទេមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនថ្ងៃទី2យើងមើលតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញបន្តិចសម្រាប់ថ្ងៃទី1ណាបងប្អូនបាទចឹងទេយើងទៅមើលបងប្អូនសម្រាប់ការតម្រុយបងប្អូនថ្ងៃទី1ណាបងប្អូនណាបាទកាលពីម្សិលមិញគឺបងប្អូនបាទមានតម្រុយដែលលេខត្រង់គឺអត់បានចូលទេណាបងប្អូននេះនិយាយតាមត្រង់គឺអត់បានចូលទេសម្រាប់លេខត្រង់តែវាចូលខ្ទង់ណាបងប្អូនណាឧទាហរណ៍ដូចជា34ណាបងប្អូនណាពេលថ្ងៃគឺវាចេញ39ណាបងប្អូនបាទចឹងទេប៉ុសសេវាចេញប៉ុសសេណាបងប្អូនណា39តែបងប្អូនឲ្យលេខពិសេសគឺ34ណាបងប្អូនលេខ4នេះគឺវាគូនឹង9បើសិនបងប្អូនគាត់យកទៅដាក់34 39អាចនឹងបានត្រូវតែបើសម្រាប់បងប្អូនគាត់យកទៅអូសខ្ទង់ណាបងប្អូនណាយកទៅអូសខ្ទង់30នេះគឺបានចូលណាបងប្អូនបានចូលខ្ទង់ណាបងប្អូនបាទចូលខ្ទង់បាទចឹងទេបើសិនអានេះសង្ឃឹមគឺសង្ឃឹមលេខអូសណាអូសខ្ទង់គឺបានចូលមិនសមវិញក៏ចូលថ្ងៃនេះក៏ចូលបាទបើយើងនិយាយទៅលេខអូសខ្ទង់គឺសឹងចូលរាល់ថ្ងៃបាទលេខសម្រាប់លេខអូសខ្ទង់ណាតែសម្រាប់លេខត្រង់គឺវាគ្រាន់តែប្រឆិតទេណាបងប្អូនវាស៊ីប្អូនបន្តិចណាបងប្អូនណាបាទអញ្ចឹងទេសម្រាប់អានេះសម្រាប់ពេលថ្ងៃម៉ោង 4:30 នាទីហ
ហើយសម្រាប់ពេលល្ងាចម៉ោង 6:30 នាទីលទ្ធផលការពីម្សិលមិញបាទប៉ុសសេណាបងប្អូនណាប៉ុសសេម្សិលមិញបាទប៉ុសសេលទ្ធផលពេលល្ងាចណាបងប្អូនណាគឺវាចេញ35ណាបងប្អូនបាទពេលល្ងាចអញ្ចឹងទៅវាស៊ីបងប្អូនមួយក្របទៀតបាទបងប្អូនឲ្យ34វាស៊ីវាចេញ35បាទតែបើអូសខ្ទង់គឺចូលបាទចូលច្រើនណាម្សិលមិញលេខខ្ទង់30ណាបងប្អូនបាទប៉ុស A ក៏មានខ្ទង់30ប៉ុស C ក៏មានខ្ទង់30ដែរណាបងប្អូនណាបាទអញ្ចឹងទេគឺវាបានចូលច្រើនម្សិលមិញណាខ្ទង់30បាទចូលទាំងថ្ងៃចូលទាំងយប់បាទអញ្ចឹងទេបើសិនជាការអធិប្បាយរបស់បងប្អូនមានកន្លែងណាខុសឆ្គងបាទមិនសមរម្យបាទសូមបងប្អូនអធិស្ឋានផងបាទហើយការធ្វើតម្រុយដែលបងប្អូនចែកចាយទៅដល់បងប្អូនលេងប្រចាំថ្ងៃនេះបាទបើសិនមានការខុសឆ្គងកន្លែងណាក៏សូមអធិស្ឋានទៅដល់បងប្អូនទាំងអស់គ្នាដែរព្រោះថាការធ្វើតម្រុយនេះគឺបងប្អូនចង់ឲ្យតែបងប្អូនបានត្រូវទេណាបងប្អូនណាបាទអញ្ចឹងទេយើងទៅមើលតម្រុយដែលបងប្អូនឲ្យថ្ងៃទីបាទថ្ងៃទី2ជាស្អែកយើងមើលលេខ3ខ្ទង់បន្តិចណាបងប្អូនណាម្សិលមិញគឺបងប្អូនឲ្យបាទ693នេះវាចេញ620ជាងណាបងប្អូនប៉ុសនេះប៉ុស A 21អញ្ចឹងទៅវាខុសបាទ C បងប្អូនបានហើយសម្រាប់បាទនេះសម្រាប់លេខនេះណាបងប្អូនណាហើយសម្រាប់ពេលថ្ងៃបាទប៉ុស C ណាបងប្អូនណានេះប៉ុស C ណាបងប្អូនណាបាទគឺ839តែបងប្អូនឲ្យ9គឺបងប្អូនឲ្យ663បាទអញ្ចឹងទេវាខុសលេខ6មួយក្របបាទបើសិនជាយកទៅគុណលេខគឺខុសលេខ6មួយក្របបាទគឺខុសលេខតែមួយក្របទេណាបងប្អូនបាទបើសិនអញ្ចឹងទេអធិស្ឋានផងណាសូមឲ្យបានចូលបាទលេខ3ខ្ទង់បាទបានបៀកណាបងប្អូនណាគឺវាខុសតែមួយក្របរហូតបាទអញ្ចឹងទេយើងទៅមើលតម្រុយដែលបងប្អូនឲ្យថ្ងៃទី2វិញម្ដងណាបាទបងប្អូនបាទនេះជាតម្រុយឆ្នោតសម្រាប់ថ្ងៃទី2ខែ3ណាបងប្អូនថ្ងៃទី2ខែ3អញ្ចឹងទេគឺបងប្អូនមានតម្រុយឲ្យបងប្អូនលេង6ក្របទៀតហើយណាបងប្អូនបាទហើយបងប្អូនជួយតាមដាននៅតម្រុយឆ្នោតបងប្អូនបន្តិចទៅណាបាទចំណាយពេលបន្តិចទៅណាបងប្អូនព្រោះថាគឺបងប្អូនប្រាប់ពីតម្រុយមួយហើយនឹងឲ្យបងប្អូនបានយល់ណាបងប្អូនបាទបញ្ជាក់មួយឲ្យបងប្អូនបានយល់បាទអញ្ចឹងទេ6ក្របនេះគឺបងប្អូនបញ្ជាក់ឲ្យបងប្អូនបាទមានលេខណាដែលត្រូវគុណលេខណាដែលត្រូវបាទលេខត្រង់ណាបងប្អូនណាបាទអញ្ចឹងទេតាមដានជាមួយបងប្អូនបន្តិចណាបងប្អូនបាទសម្រាប់លេខ2ខ្ទង់របស់បងប្អូនបាទ2ខ្ទង់គឺមានបាទ02 74ណាបងប្អូន82 56 92 28បាទហើយសម្រាប់លេខ6ខ្ទង់នេះគឺបងប្អូនចង់ឲ្យបងប្អូនយកទៅលេងបាទគឺម៉ោង 4:30 នាទីនិងម៉ោង 6:30 នាទីណាបងប្អូនបើសិនលេខណាដែលគាត់អត់តន់ចេញគឺអាចយកទៅលេងបានតែលេខណាដែលចេញហើយគឺបងប្អូនមិនបាច់ចាំយកទៅលេងទៀតក៏បានដែរណាតែចំពោះលេខណាដែលអត់តន់ចេញគឺបងប្អូនអាចយកទៅលេងបានហើយចំពោះលេខគុណណាបងប្អូនណាគឺចង់ឲ្យបងប្អូនយកគឺបងប្អូនចង់ឲ្យបងប្អូនយកទៅលេងបាទមាន74នេះយកទៅគុណលេខណា82ក៏គុណដែរណាបងប្អូនណាយកទៅគុណព្រោះថាលេខហ្នឹងគឺបងប្អូនស្រឡាញ់តាំងថាអាចវាគិតថាអាចនឹងចេញបាទអាចនឹងចេញណាបងប្អូនណាបាទហើយសម្រាប់លេខពិសេសគឺបាទមាន02 82 56ណាបងប្អូនណាបាទសម្រាប់លេខពិសេសណាបងប្អូនហើយសម្រាប់លេខពិសេសនេះបងប្អូនអាចយកទៅលេងបានតែបងប្អូននិយាយអញ្ចឹងបងប្អូនឆ្លាញ់លេខណាអាចរើសយកទៅលេងបានបាទហើយសម្រាប់លេខហ្នឹងគឺបងប្អូនចម្រាញ់លេខភាគរយខ្ពស់ណាបងប្អូនណាឲ្យបងប្អូនយកទៅលេងបាទហើយសម្រាប់លេខអូសខ្ទង់ក៏មានបាទអូស0ណាបងប្អូនបាទអូស0អូស8បាទអូស0អូស8បាទហើយលេខអូសខ្ទង់នេះបងប្អូនអាចយកទៅលេងបាទយកទៅលេង
ថ្ងៃក៏បានយប់ក៏បានណាបងប្អូនណាម៉ោង 4:30 នាទីនិងម៉ោង 6:30 នាទីបាទព្រោះថាលេខដែលបងប្អូនឲ្យអូសខ្ទង់ភាគច្រើនគឺចូលណាបងប្អូនចូលរាល់ថ្ងៃបាទសម្រាប់លេខអូសខ្ទង់បាទហើយសម្រាប់លេខ3ខ្ទង់គឺបងប្អូនមាន2គ្រាប់ណាបងប្អូនណាបាទសម្រាប់លេខ3ខ្ទង់គឺមាន2គ្រាប់បាទគឺមាន264ណាបងប្អូនណាបាទហើយនឹង720បាទបងប្អូន720ហើយបងប្អូនចង់ឲ្យបងប្អូនយកទៅលេងបន្តិចណាបងប្អូនណាសម្រាប់លេខ3ខ្ទង់គឺបងប្អូនចង់ឲ្យបងប្អូនយកទៅលេងឧទាហរណ៍ថាបងប្អូនឲ្យ264បងប្អូនអាចយកទៅអូសបានណា260បាទ260អូសណាបងប្អូនណាព្រោះតាបងប្អូនគិតថាវាចេញបាទខ្ទង់260អូសនេះអាចនឹងចេញណាបងប្អូនណាបាទសម្រាប់ថ្ងៃស្អែកបាទចឹងទេបងប្អូនអាចយកទៅអូសខ្ទង់ណា264 65 66អីចឹងទៅណាបងប្អូនណាអូបាទ260អីចឹងទៅណាបងប្អូនណាបាទហើយសម្រាប់បងប្អូនណាដែលគាត់ចង់តាក់ទងនៅព័ត៌មាននៅតម្រៃឆ្នោតបងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទ2ខ្សែនេះណាបងប្អូនណាបាទបងសេវាប្រចាំបាទបងសេវាបាទហើយបងប្អូនមាន link Facebook នៅក្រោមវីដេអូបងប្អូនអាចតាក់ទងតាមរយៈ Facebook ក៏បានដែរណាបងប្អូនដាក់ក្រោមវីដេអូគឺមាន link នៅក្រោមហ្នឹងណាបងប្អូនបាទអញ្ចឹងទេការធ្វើតម្រុយរបស់បងប្អូនសម្រាប់ថ្ងៃទី2បាទគឺមានតែប៉ុណ្ណេះឯងបាទជូនពរឲ្យបងប្អូនសម្រាប់ថ្ងៃទី2នេះហេងបាទហេងបន្តទៀតបាទអញ្ចឹងទេបងប្អូនមានតែប៉ុណ្ណេះឯងសម្រាប់ឲ្យបងប្អូនលេងបាទថ្ងៃនេះណាបងប្អូនអញ្ចឹងទេបងប្អូនសូមជម្រាបលាសិនណា